บาครูสนาจราจรบาเปรมนะบาดายซาตารถยนต์โกรลามือเครื่องนั้นก็ไทยมาดังนักกวาดสว่างหรือมือก็ยังมาจะยังเข้มกวาดตอนดังจะมาได้บ่งบนเปรมนะบาลายล้านนะเคลียบานเคลียโจของตะปลายบัตรให้ให้ปรมีนักเงินตัวบ้านนั่นคือมันนึกมันเมียนรองครูสนาเอาไว้ในขนมหักการโอเคบ่งบนเปรมเองนะบาที่ดังกันให้พัฒนภูมิบาตะแปลงสมัยบาคมสายสลบกับปงโรนังคาดว่าเรียงตายมาดองบ่งบนเปรมตัวระดับชนบาสำนางมันแตนบางคนเป็นมันนะคือสำนางมันแตนบาโดยซาตารถยนต์เคลียโจตักปลายดอกสันเชื่อในหายเมนเมียนเนี่ยรองครูท่านในขนมหักการนี่บาปัจจิสำนางมันแตนให้บางคนเดียวนะบาหนังไอชูใจอะไรต่างออกนี่ให้มันดังทามาจ้ารถยนต์กวาดสว่างหรือมือก็ยังไม่ยังยังก็มันตอนดังสบายได้บางคนเป็นมันนะตัวดาสูบางคนเชื่อรอดในที่ต่างการหายนั่งบานยังดังทามาจ้ากวาดสว่างหรือก็บาเกรย์ยังเขาเคลียพลายหรือก็ยังไม่จังก็บางคนเป็นมันตัวระดับชนนะบาให้ในขนมหัดการนี่คือมันเมียนเนี่ยสลับบาดบองยุคชีวิตโนตีบาให้รถยนต์นั่งยังมันดังหากวัดสว่างหรือมือก่อเรียงเขาแหลมเลยก็มันตอนดังฉบับได้บางปอนเรียมันนะตอนดังฉบับได้จังบางปอนยังจูใจได้ทั้งคืนนำใบใจไหลปอมเมียนมันได้อ่อยบานบางปอนยังโจตามด่านตัวสนาให้บาบอมเมียนกาประมุยัดบาตามพลื้อปลายพลื้อไอ้นี่บาสันเฉียบใบกองให้บาเกรงลือในเตี้ยไอ้บาสันเนี่ยยังสว่างเท่คือชอบปลายมาโซนบางปอนเรียมันนะร้านแล้วอยู่นะโอนต้มรออะไรจังไงอ๋อแล้วอยู่นะบองร้านยังแล้วอยู่นะบองแล้วอยู่นะบองสว่างแล้วได้ดังไงได้ดังมองไปจะตั้งมองไปมาจากวัดสว่างก็ไม่บองมันดังโอ้ไปกดบางร้านตนาบองกดบางร้านตะเตี้ยกดตนาบ้าโอ้บาปริมาตุลจะชนให้เคลียตังไปยูให้บางคนนะเคลียตังไปยูเคลียตังไปมองไปเชียงนะบางคนปริมาตุลจะชนนะบาติดตังกันให้ทันในภูมิบาตะเพียงสมัชคมสายสลบกับปงโรนังขาดสวาเรียงตายมาดองบางคนปริมาตุลจะชนจิตติกรุปจิตติเมตรัยบาเลยทำดังมาจ่ารถยนต์กัตนาเทบางคนนะมาดังทำมาจ่ารถยนต์กัตนาตนายนุสเกินตายรถยนต์ติดตังกันให้ตั้งตายมาดองบาคือรถยนต์เกาโรล่าบางคนปริมาตะบาเกาโรล่าปอสายบาบานเละโจทองตักปลายปลายจะได้บางคนเป็นมาตั้งคือคางกระซูงทนทินตักกวาดจีดับบาดับใบยอดตักบางคนเชียบรอดยังลูกปลาปลาสำหรับรอยชอบเลยสายสายบางคนเชียบรอดตายมาดองจังบองเละนั่งเละตั้งไปมองปีจังบองบาบัดตักกวาดสว่างอาบเตบองโอ้ยต้มแกงพิกระอ๋อจังไอ้นังร้านนังมีนไปหาไอ้นามวยจังกระปุ่นเนี่ยจังมันไอ้สว่างเทจังพายจิมบ่มบ่บะถ่าได้ไปเราเป็นจังไอ้เจ้าขวดไอ้เจ้ามาจากร้านขวดได้นานเดินไอ้เจ้าขวดมันบางตามาพลอยทองลูกขวดมาบางไปตามพลอยเวลาจังดังไงสงสัยขวดสว่างดังเอานะบ่จะดักบางคลาหายไปตื้อเพื่อแต่งไปมองไปสมองตอนที่ลานลางเทียนแต่จะเอาเขาจะให้ลานนี่บาเขาแต่จะให้บางคนไปมาตัวเดียวชนนะนี่บารถยนต์เกาโรลาปอสลายบาบางคนไปมาทำมันดังธรรมชาติสว่างหรือก็อย่างไม่เต้บาไปมาเนี่ยนี่ไปมาตัวเดียวชนแบบสายพนมเปญปีใดห้ามุ้ยสายสับปีบาคือรถยนต์เกาโรลาบาเคลียโจหรือปลายตักให้ตามปรมินปฐมปีบางคนเชื่อประวัติคือท่ามันมีเนี่ยรองครูสนาในขนมหักการนี่เต้บาให้หักการได้ยังมันดังทางกอดสระวังหรือก็บาเกรย์จึงเขาเลาะพลอยได้ครูไอ้ก็ขยมมันดังฉบับได้บางคนเปรียบมันนะบาขยมมันดังฉบับได้บางคนเปรียบมันยังนะยังบาบางคนยังช่วยใจอะไรต่างๆเนี่ยบางคนดำไปกระโดดเชี่ยกล้าดมลักดาตื่นระดับบางคนเชี่ยประวัติบางยังได้กอดนิยมแต่เปรียกล้ากอดแบบนี้กอดตัวเตียงครึ่งสระวังเปรียกล้ากอดเรียนนี่อ่านพลอยใจมือจบไปกอดเรียนบังเรียนก่อนบังเรียนใจจังไอ้จูนกาไปคลากดบากบอแต่กะระสวังไอ้จังไตบังปนนะบานเวียชีฮานไอ้ไพ่เนี่ยพลอยเวลายนี่เวียปลายนี่เวียเจอให้พลอยเวลายนี่เวียโตได้บาเปรมัดนะลานเชียกเนี่ยสังทามันรู้จ้ะบังปนเปรมัดนะลานเชียกเนี่ยสังตายมันรู้มันตายมันดังถักกดบากหมอกนั่งบากหมอกถือไอ้ยังอัดดังฉบับได้บังปนเปรมัดอะไรนี่ลานเทะตังปีมองเชียงปีบาทและตั้งวิมังเชียงปีให้สมานี่ตอนทีล้างสตูล้างเทบังปนเปรมตูระเจชนบาติดตั้งการให้ธนภูมิมาตะเปียงสมัยบาโ
ภูมิตะเปียงสมัยคุมกระสายสระกระปงโรนังคาดวารียงตายมาดองบ่ปนทั้งหมดบ่าล้างอะไรกันบ่ซั่นบ่ซั่นไผวังไอ้ขมิดไปวังนั้นสมังบ่ខ្ញុំមកចោតជាសាបាត់ឯងអត់ទេជាប់ឡាយបងឡាយជាប់ឲ្យពងឡាយបាត់អត់បានទេអត់ទេខ្ញុំអត់អត់អីទេសំខាន់ខ្ញុំឲ្យបាទអត់អីទេបងមានប៉ះពាល់អីគេផងនេះមានអីទេហ្នឹងហើយចង់បាទមានប៉ះពាល់អីទេគាត់ថានេះវាយើងចៃដន្យយើងបានដែរចៃដន្យតែសុំពេលមួយថ្ងៃសិនឥឡូវសុំអត់អីទេបងឥឡូវនេះយើងជាប់ឡាយហើយបងមិនអាចបិទប៉ះនេះបងជាស្ដាយណាយើងពងឡាយហើយអត់សុំសិនសុំបងប្អូនជាងសុំបងប្អូនជាងបិទសិនបងប្អូនគាត់ចង់តាមដានបងជាងជាថាអីទេបងអត់មានប៉ះពាល់ណាទេមិនអីទេប៉ះពាល់ណាបើតែខ្ញុំសុំអីទេបាទអឺបងបងមកយូរហើយអត់អីទេតែឡាយហើយបងប្អូនគាត់ចូលមើលហើយបងណាបងឡាយជាស្ដាយបាទនឹងបាទប្រិមត្តទូរទស្សន៍ជនទីក្រុងទីមេត្រីឃើញថាបាឡាយនឹងជ្រៅមែនតើបងប្អូនណាដោយសារតែក្រសួងធនធានទឹកគាត់ជីកបាទយកទឹកសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយើងលោកប្រើប្រាស់ធ្វើស្រែស្រូវប្រាំងស្រូវបសាអញ្ចឹងបងប្អូនប្រិមត្តហើយគាត់មានជាផ្លូវសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយើងដឹកកសិផលផ្សេងផ្សេងក៏ដូចជាធ្វើដំណើរអីផ្សេងផ្សេងអញ្ចឹងទៅបងប្អូនប្រិមត្តទូរទស្សន៍ជនណាបាទឥឡូវបាទម្ចាស់គាត់មិនដឹងថាគាត់ស្វឹងឬក៏យ៉ាងម៉េចយើងខ្ញុំក៏មិនច្បាស់ដែរមិនដឹងថាខុសលក្ខណៈបច្ចេកទេសឬក៏បើករេចង្កោតយ៉ាងម៉េចក៏ខ្ញុំមិនទាន់នឹងច្បាស់ដែរបាទថាការសម្ភារគាត់សុំតែមិនដល់បាត់សម្ភារទេហើយខ្ញុំសួរគាត់ក្រោយខ្នងមិញគាត់ថាគាត់អត់បានទទួលទៀងគ្រឿងស្វឹងទេបាទប្រិមត្តទូរទស្សន៍ជនណាបាទគាត់អត់បានទទួលទៀងគ្រឿងស្វឹងទេអញ្ចឹងមិនដឹងថារថយន្តនេះគាត់រេចង្កោតធ្លាក់ផ្លូវក៏យ៉ាងម៉េចឬក៏គាត់ស្វឹងខ្ញុំក៏មិនទាន់ហ៊ានច្បាស់នេះដែរបោះថាការសម្ភារគាត់មិនបានផ្ដល់បទសម្ភារមកយើងខ្ញុំដាក់ជាអ្នកសារព័ត៌មានទេបាទប្រិមត្តទូរទស្សន៍ជនណាអញ្ចឹងសូមគោរពអធិស្ឋានទាំងអស់គ្នាក៏មកទីគាត់សូមតែមិនផ្ដល់បទសម្ភារទេបាទប្រិមត្តយើងសូមជួយចែកចម្លែកទាំងអស់គ្នាបងប្អូនណាបាទទីតាំងកាត់ហាច់ស្ថិតនៅភូមិតាពាំងស្មាច់ឃុំកសែតបាទស្រុកកំពង់រោនៅខេត្តស្វាយរៀងគឺរថយន្តកូរ៉ូឡាមួយគ្រឿងហ្នឹងគឺបានបើកធ្លាក់ចូលប្រឡាយទឹកបាទហើយសូមបញ្ជាក់ផងដែរនៅក្នុងហេតុការណ៍នេះគឺមិនមានអ្នកស្លាប់ឬក៏របួសអ្វីនោះទេបាទប្រិមិត្តណាគឺធ្លាក់តែរថយន្តហើយនឹងអ្នកបើករថយន្តចូលក្នុងប្រឡាយទឹកតែប៉ុណ្ណោះប៉ុន្តែចេះក៏គាត់បើកទ្វារចេញរួចបាទគាត់បើកទ្វារចេញរួចតែម្ដងបងប្អូនប្រិមិត្តដោយមិនមានគ្រោះថ្នាក់ដល់អាយុជីវិតនោះទេបាទហើយពេលបើកបងមិនដឹងថាគាត់ជិះគ្នាប្រមាណអ្នកម្នាក់ឯងឬក៏ច្រើនអ្នកយើងខ្ញុំក៏មិនដឹងច្បាស់ដែរបងប្អូនប្រិមិត្តណាយើងខ្ញុំក៏មិនដឹងច្បាស់ដែរអញ្ចឹងពិបាកក្នុងការសម្ភាសន៍គាត់ផងដែរដោយសារតែគាត់មិនបានផ្ដល់ប័ណ្ណសម្ភាសន៍ទេដោយសារគាត់ខ្មាស់បងប្អូនជាប្រវត្តិយើងដែលកំពុងចូលតាមដានទស្សនានៅក្នុងការផ្សាយនឹងតែម្ដងអូបងឯងមកច្រោតទេចឹងបងខ្ញុំមកច្រោតតែបងមកច្រោតអីហើយអូដឹកប្រេងមកច្រោតទេវាជប់ស្កោតវាមិនដឹងមកពីប្រាំងវាមិនដឹងមកពីស្កោតវាយើងអត់ដឹងនឹងវាគៀងទៅទីងវាអត់ដឹងគៀងស្កោតតែម្ដងបងអូយ៉ាងយ៉ាងពីរកថាតតតតបងសំបត្តិអជាសាយបងឡាយជាប់ឡើងហ្នឹងអីយ៉ាងយ៉ាងយ៉ាងទៅចាំបងមកមកទៀតមកទៀតមកមុខមករហូតមកត្រង់មកត្រង់រហូតមកឃើញឯងនៅនឹងហ្នឹងបាទប្រិមត្តទូរទស្សន៍ជនជាទីគោរពជាទីមេត្រីឃើញថារថយន្តនឹងធ្លាក់តាំងពីម៉ោងជាង2បាទប្រិមត្តម៉ោងជាង2ម្ល៉េះហើយម្ចាស់រថយន្តមិនដឹងថាគាត់ស្វឹងឬក៏មិនស្វឹងដែរបើយើងសួរគាត់ថាគាត់មិនបានទទួលទានទេគាត់ថាគាត់ដឹកប្រេងយកមកច្រោតស្រូវនៅម្ដុំដុំនេះទេបងប្អូនប្រិមត្តបាទនេះដឹកប្រេងយកមកច្រោតនៅម្ដុំដុំនេះតែម្ដងបាទហើយមិនដឹងថារថយន្តគាត់អាចស្ដង់ប្រព័ន្ធប្រាំងឬក៏បណ្ដាមកពីរលែកលែចកោតរទិលចកោតមិនដឹងទេទៅទាញរថយន្តរបស់គាត់នឹងធ្លាក់ចូលទឹកបលាយតែម្ដងបងប្អូនប្រិមិត្តបាទហើយអត់មានប៉ះពាល់ទ្រព្យសម្បត្តិសាធារណៈឬក៏ទ្រព្យសម្បត្តិបងប្អូនប្រជាពលរដ្ឋរូបណានោះទេបាទគឺខូចខាតតែរថយន្តដោយសារតែរថយន្តធ្លាក់ចូលបលាយទឹកត្រាំនៅក្នុងទឹកបលាយតែម្ដងបងប្អូនប្រិមិត្តណាត្រាំនៅក្នុងទឹកបលាយតែម្ដងបាទហើយបងប្រុសនេះគាត់ស្រួលដែរទេគាត់ល្អដែរទេគាត់ថាគាត់សំណុំពឲ្យខ្ញុំឲ្យឡាយតែអធិស្ឋានបងប្រុសផងដែរដែលសារតែជាប់ឡាយឲ្យបងឡាញអធិស្ឋានបងតើអីទេបងអត់មានប៉ះពាល់អ្នកណាទេអត់មានប៉ះពាល់ទ្រព្យសម្បត្តិហើយក៏អត់មានប៉ះពាល់អ្នករដីដែរអញ្ចឹងណាមួយផ្លូវសាធារណៈដល់ពេលបងទទួលបានព័ត៌មានពីប្រសងនៅលោកខប្រាប់ហ្នឹងក៏មកផ្សាយតែម្ដង
ស្វាយរៀងមានស្រុកកំពង់រោມັນកំពង់ដោទេបងកំពង់រោបងបងស្រាប់អត់ទាន់ហ្នឹងបងស្រុកកំពង់រោបាទជុំការពេលខ្លះខ្ញុំនិយាយតែដាត់ចឹងទៅបងប្អូនខ្លះស្រាប់អត់ទាន់អញ្ចឹងគ្រប់អធិស្ឋានបងណាបាទគ្រប់អធិស្ឋានឥឡូវរៀងល្ងឹតដែរហើយបាទរៀងល្ងឹតហើយបាទរថយន្តនេះមិនទាន់យកចេញទេបងប្អូនពេលមកឥឡូវទៅយកផ្លាស់បន្តិចបាទរៀបថាដឹកអីវ៉ាន់ឲ្យម៉ួយហើយឥឡូវទោះមានហេតុការបងប្អូនជាប្រវត្តិគាត់បោះដៃមកចឹងទៅក៏មកយកព័ត៌មានសិនចោលការងាររស់ស៊ីសិនបងប្អូនប្រិមិត្តណាដើម្បីមកផ្ដិតយករូបភាពព័ត៌មានចែកជូនបងប្អូនប្រិមិត្តយើងឲ្យបានទស្សនាទាំងអស់គ្នាហើយមានការប្រុងប្រយ័ត្នតឡាននេះធ្វើដំណើរដូចមកពីត្បូងទេបងប្អូនប្រិមិត្តនេះស្នាមកង់ដូចមកពីត្បូងទេបាទដូចមកពីត្បូងទេគាត់ថាគាត់ដឹកប្រេងមកគេច្រូតបងប្អូនប្រិមិត្តណាដឹកប្រេងមកគេច្រូតទេបែបកៀងរទិលម៉ាចកោតបងឡានហ្នឹងបែបកៀងទិលម៉ាចកោតហើយបើឡានទំចេញពីការ៉ាស់អញ្ចឹងអាចអូចាប់ពេលយើងបើកមកធម្មតាមកអត់មានបញ្ហាទេបងនេះខ្ញុំបើកថ្ងៃអូហើយបងប្រងគាត់បើកខ្លួនឯងបងប្អូនប្រិមិត្តយើងណាគាត់បើកខ្លួនឯងហើយរថយន្តរបស់គាត់ហ្នឹងមកតាមសួរបងប្អូនជាប្រវត្តិថាម្ចាស់គាត់ហ្នឹងមិនសង្វឹងទេប៉ុន្តែគាត់បើកដឹកប្រេងដឹកអីមកធម្មតាយកឲ្យគេច្រូតហ្នឹងហើយមកដល់កន្លែងទីតាំងកាត់ហែហ្នឹងទៅក៏ឡានគាត់បើជាកៀងចកោតដោយប្រការណាមួយបងប្អូនប្រិមិត្តបាទទៅបណ្ដារថយន្តរបស់គាត់ហ្នឹងរេចកោតធ្លាក់ចូលទឹកបលាយតែម្ដងបាទហើយទីតាំងកាត់ហែស្ថិតនៅភូមិតពាំងស្មាច់ឃុំកសែតស្រុកកំពង់រោខេត្តស្វាយរៀងបងប្អូនប្រិមិត្តណាបាទឃើញបងប្រុសពីសុផានហ្នឹងសុផាតហ្នឹងគាត់ខមមិនចូលថាស្វាយរៀងមានស្រុកកំពង់ដោមិនមែនកំពង់ដោទេណាបងគឺកំពង់រោណាបងឡាញ់បាទកំពង់រោបាទប៉ុន្តែគាត់ហាមពេលខ្លះខ្ញុំនិយាយពីរឿងជាប់ទៅបងស្រាប់មិនទាន់ថាខ្ញុំអានថាស្រុកកំពង់ដោអត់មានទេបងកំពង់ដោអត់មានទេមានតែកំពង់រោបងប្អូនប្រិមិត្តណាបាទហើយសូមបញ្ជាក់ផងដែរហេតុការណ៍នេះគឺធ្លាក់តាំងពីម៉ោងជាង2បាទម៉ោងជាង2មកម្ល៉េះហើយឥឡូវនេះរថយន្តនេះបាទមានអីទេចូលទឹកប៉ុណ្្នឹងគឺស្មើនឹង0ទេបងប្អូនបាទស្មើនឹង0ទេបាទរថយន្តរបស់គាត់ពាក់សលេខភ្នំពេញ 2D5142 បាទបងប្អូនប្រិមិត្តទូរទស្សន៍ជនរថយន្ត Corolla សេរី9495ហ្នឹងបាទពណ៌ស្លែឬក៏ពណ៌ស្បកអលឹកហ្នឹងបានធ្លាក់ចូលទឹកបលាយតែម្ដងហើយនឹងតាមការបញ្ជាក់ពីសំណាក់ម្ចាស់រថយន្តគឺថាគាត់អត់បានទទួលទានគ្រឿងសង្វឹងទេបាទគាត់អត់បានទទួលទានគ្រឿងសង្វឹងទេគឺគ្រាន់តែបើកយកប្រេងមកឲ្យគេច្រូតស្រូវនៅម្ដុំនេះបាទហើយមកដល់កន្លែងកាត់ហែហ្នឹងក៏បានគាំងនៅចង្កូតបាទបណ្ដារថយន្តរបស់គាត់នឹងធ្លាក់ចូលបលាយទឹកតែម្ដងអឺល្អអរគុណណាស់បងម្លាញ់ហើយមានខែមិនមានដកមេមានអីដែរមានទេពេលថ្ងៃបាទពេលថ្ងៃមានទេមានទេដល់ថ្ងៃដល់ពេលធ្លាក់ហើយចឹងឡើងទៅវិញនៅផ្ទះដល់ប្រពន្ធថាម៉ាត់ពីម៉ាត់ទៅអង្គុយលេងនៅផ្ទះដាក់ជាមួយប្រពន្ធតែពេកដាក់តិចទៅអស់ពីក្បោបអាកាលមិនទាន់ធ្លាក់អត់ទាន់ផឹកទេដល់ពេលមិនទាន់ហូបបាយថ្ងៃណាបងអូដល់ពេលធ្លាក់ហើយខឹងប្រពន្ធស្ដីឲ្យដាក់កាត់សាញទៅហើយអាយុនគប់ផ្ទះហើយចុះព្រាមព្រាមមិនបងឲ្យមិនស្ទូចឡើងហើយឡានស្ទូចមកស្ទូចបងអត់ទេខ្ញុំចាំមកសិនពួកខ្ញុំមកទៅនេះបងឲ្យគាត់មកគាត់ឡានអស់ហើយបងព្រាមព្រាមថ្ងៃចាំជាចឹងមានអីទេនេះវាធ្លាក់ហើយទៅបីជួបបីយ៉ាងណាក៏ទៅប៉ុណ្ណឹងបាទអាហ្នឹងតលដោះដោម៉ាស៊ីនដោអីដោមើលខ្សែភ្លើងអីឡើងវិញបងមកទៅបានសូមបងប្អូនជើងប៉ុណ្ណឹងបានហើយចាំឡើងក្រុមការងារមកបងម្លាស់ជាស្រ័យទៅឥឡូវជ្រុលឡាយហើយឥឡូវបတ်ឥឡូវខ្ញុំសុំសុំអញ្ញាបတ်ឥឡូវពិបាកដែរបងបងប្អូនពងចូលតាមដានទស្សនាបងឡាឬក៏មិនវិញឥឡូវបែរចង់ថាពិបាកឬក៏បងប្អូនបែរទេវាពិបាកខ្ញុំបងប្អូនពងចូលតាមដានទស្សនាតែពេលអញ្ចឹងពិបាកបាក់ខ្ញុំវិញសុំបងប្អូនសុំបងប្អូនឥឡូវសុំខ្ញុំម្ចាស់ឡានឥឡូវខ្ញុំសុំអធិស្ឋានទាំងអស់គ្នាបាទអើយទាំងក្នុងទាំងក្រៅបាទឥឡូវបងប្អូនយើងគ្រប់ត្រឲ្យខ្ញុំបတ်ការឡាយអត់រួមម្ចាស់រថយន្តគាត់សនំប៉ោដែរហើយណាមួយគាត់អត់មានប៉ះពាល់អីទ្រព្យសម្បត្តិសាធារណៈឬក៏អ្នកដតីណានោះទេណាបងប្អូនប្រិមិត្តណាឥឡូវម្ចាស់រថយន្តគាត់សនំប៉ោមានបញ្ហារឿងចកោតប៊ូមមួយបាទអញ្ចឹងទៅវាការបងយកទៅធ្វើនៅជាងណាបងអឺជាងនៅខាងលិចផ្សោតផ្លិចចោតតែជាងទៀតតែជាងអីបងអើយអត់អាចប៉ះពាល់ដល់គាត់ទេព្រោះខ្ញុំទំយកមកពីគាត់ពីសាមញ្ញណាអញ្ចឹងហ៎អាចអត់ព្រួលនឹងខ្ញុំបានទៅទៅគាត់ដែរបើទីមួយខ្ញុំប្រាប់គាត់ថាវាភ្លើងតាប់ឡូហើយភ្លើងហើយកាមេរ៉ាហ្នឹងវាអត់មានអញ្ចឹងណាបាទបាទបាទតែអត់អាចថាត
អរអរហ្នឹងនឹងយល់យល់ឱកាសនេះខ្ញុំនៅស្រួលមួយគាត់បានបាទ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 យល់ហើយបងយល់ហើយយល់អរគុណច្រើនបងបាទប្រិមិត្តទូរទស្សន៍ជនហើយណាធម្មតាគ្មានណាចង់ទេតារាជុំការពេលខ្លះយើងធ្វើប្រហែលតាមប្រផ្លែតអ៊ីចឹងទៅឬក៏វាមានបញ្ហាអសដងម៉ៃតកោតណាមួយអ៊ីចឹងទៅវាអាចនឹងទៅជាអ៊ីចឹងដែរបងប្អូនប្រិមិត្តណាអាយ៉ាដល់ស្រីអញ្ជើញតាណាដែរថ្ងៃនេះសង្ហាមកស្អាតម្លេះអញ្ចឹងហើយស្វាមីមកអត់ដាល់ផ្លាញូបាទកូនចៅរបស់លោកបាទកូនចៅរបស់លោកផាត់ហនបាទគាត់ធ្វើដំណើរទៅកម្មវិធីគេហើយឆ្លៀតពេលទំនេរមកយកព័ត៌មានសន្តិទៀតបាទប្រសើរមែនណាកូនចៅខេកប្រសើរមែនតើបងប្អូនប្រិមិត្តណាកូនចៅខេកសើរមែនតើស៊ីឡានមកទៀតបងប្អូនប្រិមិត្តគាត់ធ្លាក់តាំងពីថ្ងៃតាបងអត់ចាទំលោកតែ5តែទំលោកគាត់មកលេងលោកគាត់ឃើញគាត់ខលប្រាប់បាទប្រិមិត្តទូរទស្សន៍ជនជាទីគោរពជាទីមេត្រីបាទទីតាំងកាត់ហេតុនេះស្ថិតនៅក្នុងភូមិតំបាំងស្មាច់ឃុំកសែតស្រុកកំពង់រោបាទឃុំកសែតស្រុកកំពង់រោនិងខេត្តស្វាយរៀងតែម្ដងបងប្អូនប្រិមិត្តគឺរថយន្តកូរ៉ូឡាបើកសុកសុកស្រាប់តែរេចង្កូតធ្លាក់ផ្លូវតែម្ដងហើយតាមបងប្រុសដែលជាម្ចាស់រថយន្តហ្នឹងគាត់ថាកាលពីមិនទាន់ធ្លាក់ផ្លូវហ្នឹងគឺគាត់អាចបានទទួលទានគ្រឿងស្វឹងទេដល់ពេលធ្លាក់ផ្លូវហើយប្រពន្ធស្ដីបន្ទប់បន្តិចទួចក៏ផឹកតែម្ដងបាទបណ្ដាលមកឈរចិត្តខ្ញុំមិញហ្នឹងគាត់រៀងធំល្មុតមែនបងប្អូនណាបន្តែទោះយ៉ាងណាហ្នឹងយើងមិនចោលប្រកាសឲ្យគាត់ទេបើគាត់បានសារភាពមុខខ្ញុំហ្នឹងគាត់ថាកាលមិនទាន់ធ្លាក់គាត់បានទទួលទានគ្រឿងស្វឹងទេដល់ពេលធ្លាក់រថយន្តចូលទឹកបលាយហើយហ្នឹងប្រពន្ធស្ដីបន្ទប់ថា4 10ម៉ាត់ហ្នឹងទៅក៏អង្គុយផឹកតែម្ដងຕົកឡានត្រាំចូលក្នុងទឹកតែម្ដងវាអស់ប្រហែលលុយហ្នឹងហើយអស់ប្រហែលលុយមានណាចង់ទេបីប្រាប់ដល់ប្ដីមិនចង់ទេធ្វើម៉េចឡានវាមានអសដងផ្ទុះហើយផ្ទុះទៀតជេរហើយជេរទៀតដល់ពេលហ្នឹងទៅអត់បានអង្គុយផឹកតែម្ងបាទឥឡូវឡានមានអីត្រាំទឹកឆ្អែតទេបងប្អូនប្រិមិត្តណាបណ្ដាសំណាងដែរបងប្អូនប្រិមិត្តយើងបាទសំណាងដែរដោយសារតែហេតុការណ៍នេះមិនមានអ្នករងរបួសឬក៏ស្លាប់បាត់បង់អាយុជីវិតនោះទេបាទប្រិមិត្តណាសំណាងល្អដែរបាទប្រិមិត្តទូរទស្សន៍ជនឥឡូវនេះនៅដោយសារតែបងម្ចាស់រថយន្តគាត់ស្នងពរដែរគាត់ថាសូមឲ្យបတ်ការផ្សាយទៅបាទព្រោះថាការដែលគាត់ជួបគ្រោះថ្នាក់ឧបទ្ទវហេតុនេះក៏មិនមានប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិអ្នកដទៃឬក៏ទ្រព្យសម្បត្តិសាធារណៈអ្វីនោះទេបងប្អូនប្រិមិត្តណាបាទហើយទីតាំងកាត់ហេតុស្ថិតនៅភូមិតំបាំងស្មាច់បាទឃុំកសែតស្រុកកំពង់រោខេត្តស្វាយរៀងតែម្ដងបាទគឺរថយន្តកូរ៉ូឡាមួយគ្រឿងបើកសុកសុកស្រាប់តែរេចង្កូតធ្លាក់ផ្លូវនឹងតាមការបញ្ជាក់ពីសំណាក់ម្ចាស់រថយន្តតែម្ដងហើយមិនដឹងថាគាត់ទទួលទានដែរមិនដឹងអីមិនដឹងតែគាត់តែគាត់មិនប្រាប់ខ្ញុំបងប្អូនយើងគាត់មិនប្រាប់ខ្ញុំដល់ពេលមិនប្រាប់ខ្ញុំទៅខ្ញុំនិយាយតាមគាត់ថាហើយបងប្អូនជាបរិវត្តនៅទីនេះក៏គាត់មិនបានឃើញហេតុការណ៍ផ្ទាល់អញ្ចឹងគាត់ក៏មិនដឹងដែរបាទទើបតែធ្លាក់ហើយបានដឹងអញ្ចឹងបងប្អូនប្រិមិត្តទូរទស្សន៍ជនសរសេរទីតាំងឲ្យត្រូវផងលោកព្រះបាទជុំការពេលខ្លះខ្ញុំមិនតន់អញ្ចឹងអត់តន់បានកែស្រួលទេបងប្អូនប្រិមិត្តបាទខ្ញុំមកដល់ខ្ញុំដាក់ខັບសិនត្រួសត្រួសសិនហើយដល់ពេលខ្ញុំឡាយចប់នៅពេលដែលខ្ញុំទ្រុបនិតអាក្រាបរត់ទៅឃើញថាវាខុសអាហ្នឹងខ្ញុំកែស្រួលតាមវិញបាទដោយសារបន្តពេកបងប្អូនប្រិមិត្តណាករណីបន្តអញ្ចឹងដាក់ចំណងជើងទៅវាខុសវាត្រូវចេះមួយចុះពីរអញ្ចឹងទៅបងប្អូនប្រិមិត្តទូរទស្សន៍ជនណាតើអីទេបងប្អូនយើងទេណាបងប្អូនប្រិមត្តទូរទស្សន៍ជនណាហើយបើគេលោខ្ញុំដាក់ខັບសិនទៅវាខុសអាការៈរត់ដោយប្រការណាមួយក៏សន្និជ្ជាស្រ័យដែរតែសារតែកណៃបន្តអញ្ចឹងខ្ញុំដាក់វាបន្តដែរបងប្អូនប្រិមត្តបាទរថយន្តកូរ៉ូអូកូមែនលក្ខណៈអស់កូឡូឡាហ្នឹងខ្ញុំមិនសេះខុសបាទប្រិមត្តយើងណាខុសត្រង់ហ្នឹងបន្តិចបាទដោយសារតែខ្ញុំហៅអសវាបន្តពេកបងប្អូនប្រិមត្តវាបន្តពេកដល់ពេលអញ្ចឹងទៅអាចធ្វើឲ្យខ្ញុំបាទមិនបានត្រួតប្រណិតនៅអក្រាវរត់បាទមិនបានត្រួតប្រណិតនៅអក្រាវរត់អញ្ចឹងអាខុសត្រង់នឹងបន្តិចបងប្អូនណាបាទ
ស្វាយរៀងខ្សែតរយន្តកោឡូឡាបាទបើកធ្លាក់ប្រឡាយទឹកបាទសំណាំងល្អមិនមានមនុស្សរងគ្រោះនៅក្នុងហេតុការណ៍នេះស្ថិតក្នុងភូមិតំបងសមាជឃុំក្រសែតស្រុកកំពង់រូខេត្តស្វាយរៀងបាទខុសមែនប្រិមិត្តណាខុសអសក្ការៈប្រុតបន្តិចណាហ្នឹងអាចសូមអធិស្ឋានផងបងប្អូនប្រិមិត្តបើអត់ឃើញមកបើមិនឃើញទេកប់ទឹកបាត់ទៅណីទៅណាខុសអក្ការៈប្រុតបន្តិចបងប្អូនប្រិមិត្តណាហ្នឹងហើយធម្មតាបងប្អូនយើងមានណាចង់ធម្មតាធ្វើម៉េចបើវាឧបតវៈហេតុយើងឡានគាត់ទៅតែយកចេញពីជាងទេភូមិតំបងសមាជឃុំកសែតភូមិបាទប្រិមត្តទូរទស្សន៍ណាភូមិតំបងសមាជឃុំកសែតស្រុកកំពង់រោនៅខេត្តស្វាយរៀងតែម្ដងបាទគឺថាមុនពេលកើតហេតុហ្នឹងគឺបងប្រុសដែលជាម្ចាស់រថយន្តហ្នឹងគឺគាត់រត់យករថយន្តដឹកប្រេងមកគេចូលស្រូវនៅក្នុងខ្សែក្បែរក្បែរនេះតែម្ដងបាទម្ដងទីតាំងកើតហេតុហ្នឹងស្រាប់តែរថយន្តហ្នឹងវាដូចជាគាំងចកោតមិនទេបាទគាំងចកោតក៏បានប្រេងចកោតធ្លាក់ចូលប្រឡាយទឹកចូលតាមទឹកតែម្ដងបងប្អូនប្រិមត្តទូរទស្សន៍ស្រីជនជាទីគោរពជាទីមេត្រីបាទហើយមិនព្រមស្ទូចឡានឡើងឬក៏អស់ឡានឡើងទេបងប្អូនទុកឡានត្រាំទឹកចោលតែម្ដងតដល់ទៀតប្រពន្ធជេ4 10ម៉ាត់សំចិត្តពេកលែងស្ទូចឡានលែងអស់ឡានអង្គុយផឹកតែម្ដងបាទ